ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះគឺជាថ្ងៃអាទិត្យខ្ញុំធ្វើដំណើរទៅទិញកង់ជូនក្មេងស្រីនៅខាងគេហៅថាភូមិអីទេបាទហើយក៏ឈៀងចេញពីចែកណោយធ្វើបន់ហ្នឹងជូនគ្រួសារថ្ងៃនេះភរិយាប្រពន្ធកូនម្ដាយអីហ្នឹងឲ្យបុគ្គលិកធ្វើការនៅខាងខ្ញុំហ្នឹងទៅខេត្តកំពង់ចាមទៅដំណើរកំសាន្តលេងតិចបងប្អូនដូចខ្ញុំនិយាយអញ្ចឹងគេថាឲ្យថាជីវិតមនុស្សម្នាក់ម្នាក់ដើរលេងខ្លះរស់ស៊ីខ្លះចាប់គេសងគេខ្លះធ្វើឲ្យគ្រួសារសប្បាយចិត្តខ្លះហើយដើរលេងខ្លះទើបជីវិតមានន័យបងប្អូនណាកុំឲ្យតែលេងល្បែងធ្វើឲ្យខុសនឹងច្បាប់បាទឥឡូវចូលហូបទៅបាយមកកន្លែងមកកន្លែងនៅខាងចិត្តវិទ្យាល័យខាងសេវីលណាបងប្អូនអរគ្នាយើងមកឲ្យគេទៅបាយសាច់មាន់លាយសាច់ជ្រូកតែយើងក្ដៀវខ្ញុំបាយបាយយើងក្ដៀវបាទដាក់បាយសាច់មាន់មកចុះណឹងឯឡាបហ្នឹងកូនស្រីអូយងល់ទៀតហើយបងប្អូនអើយកូនស្រីខ្ញុំបើនេះងល់បាទប្រពន្ធគ្រួសារបាទ3ស្វាតាកឡោះអាយុ3ជាងណាអ៊ំកូន3ហើយតាណាកូនបកាយងល់ណាបងប្អូនអើយកូនស្រីបើមួយនេះបាទងល់សាហាវបាទចាំមកងស្ដេចងបងអូនអើយបាទពីរនាក់នេះបានដដហើយបងអូនក្រែមនៅផ្ទះអត់មានឲ្យញ៉ាំអីដោះហែខ្លាចក្តៅខ្លួនឥឡូវយូយូឲ្យញ៉ាំម្ដងទៅអត់អីហែបាទទេសាច់គោយើងក៏ទេសាច់គោចាំចូលចិត្តទឹកស៊ុបសាច់ជ្រូកអត់មានកាទៀវទៀតណាក់មែនសាច់ជ្រូកចាប់បងប្អូននេះបាយមាន់បដោថ្មីថ្មីគេមិនបដោទុកណាបើគេជប់លក់អីហ្នឹងយើងចូលតាឆ្អិនបាយថ្មីទេឆាឆ្ងុយបងប្អូនI'm
ហើយញ៉ាំបាយទេបាទអញ្ចឹងមកជួលលេងឯងបាទ